អរគុណឥឡូវយើងត្រឡប់មកបន្តការសិក្សារបស់យើងចាបន្តទៀតមិញអ្នកគ្រូបាននាំកូនកូនទៅអានព្យាង្គក្នុងតារាងទី2ណាឥឡូវបន្តទៀតនេះអ្នកគ្រូនឹងនាំកូនកូនទៅភ្ជាប់ចាភ្ជាប់ស្រាក់ទៅនឹងរូបភាពណាកូនកូនដែលមានសិភៅជំនួយកូនលើកសិភៅរបស់កូនឡើងកូនចាកូនលើកសិភៅជំនួយរបស់កូនឡើងនេះគឺរូបភាពមាន3នៅក្នុងសិភៅរបស់កូនហើយមានស្រាក់ចំនួន3ដែរណានេះកូនឃើញទេកូននៅទំព័រទី29ដែលមានលេខទំព័រលេខ2និងលេខ9ចាទំព័រគឺនៅខាងក្រោមចារូបភាពចំនួន3ហើយនឹងស្រាក់3ចំណែកកូនកូនដែលមិនមានសិភៅចំនួនទេកូនកូនត្រៀមមើលអ្នកគ្រូបង្ហាញតារាងនៅលើក្តារខៀនណាចាកូនត្រៀមមើលទាំងអស់គ្នាកូនត្រៀមមើលតារាងនៅលើក្តារខៀនអរគុណកូនកូនឥឡូវកូនក្រឡេកមើលរូបទាំង3មើលកូនស្គាល់អត់កូនចាកូនស្គាល់រូបទាំង3ហ្នឹងកូនណោះចាឥឡូវកូនឆ្លើយមើលរូបទី1រូបអ្វីកូនចាគឺរូបឆ្កែតឿកូនណោះចាគឺតឿចារូបទី2រូបទី2គឺសត្វហើកូនណោះកូនធ្វើដៃដូចអ្នកគ្រូមើលកូនដាក់ដៃចាតដាងមើលកូនហើចាអរគុណកូនចារូបទី3រូបអ្វីយើងយកមកពាក់នៅលើក្បាលកូនចាគឺបោណាចាអញ្ចឹងអ្នកគ្រូបញ្ជាក់ជូនម្ដងទៀតរូបទី1គឺតឿចាទី2ហើទី3បោអញ្ចឹងការភ្ជាប់ចាការភ្ជាប់ស្រាក់ទៅនឹងរូបភាពគឺយើងប្រើចង្អុលដៃណាម្ដងទៀតអ្នកគ្រូបញ្ជាក់ជូនម្ដងទៀតការភ្ជាប់ស្រាក់ទៅនឹងរូបភាពគឺយើងប្រើចង្អុលដៃគូសភ្ជាប់ឲ្យលើកូនកូនបានមកក្តារខៀនអ្នកគ្រូនឹងចាគូសភ្ជាប់ឲ្យកូនមើលសិនណាញ៉ឹងទី1គឺអ្នកគ្រូដាក់ដៃឲ្យចំស្រាក់ណាគឺស្រាក់អូចាអញ្ចឹងស្រាក់អូអ្នកគ្រូគូសភ្ជាប់ទៅនឹងរូបបោណាគឺយើងស្ដាប់តែសូចុងទេកូនណាឬសូចុងបោគឺមានសូចុងអូអញ្ចឹងអ្នកគ្រូគូសភ្ជាប់ពីស្រាក់អូទៅនឹងរូបបោអរគុណកូនកូនឥឡូវកូនកូនត្រៀមចង្អុលដៃដើម្បីគូសភ្ជាប់ស្រាក់ទៅនឹងចាទៅនឹងរូបភាពហើយយើងចាយើងស្ដាប់តែសូរចុងឯកូនណាដូចតឿយើងស្ដាប់សូរចុងដែរហើយក៏យើងស្ដាប់សូរចុងដែរកូនណាអរគុណឥឡូវចាប់ផ្ដើមភ្ជាប់រូបភាពចាប់ផ្ដើមចារួចរាល់ហើយឬនៅកូនចាអញ្ចឹងកូនភ្ជាប់ពីស្រាក់ទៅនឹងរូបភាពណាអកូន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 តាក់ដៃម្ដង2ដងចាអញ្ចឹងកូនផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូអំបញ្ញមិញនេះកូនភ្ជាប់បានត្រឹមត្រូវដែរឬទេណោះចាអញ្ចឹងអ្នកគ្រូដាក់ចង្អុលដៃរបស់អ្នកគ្រូឲ្យចំស្រាក់អឺណាចាចំស្រាក់អឺអ្នកគ្រូគូសភ្ជាប់ទៅនឹងរូបតឿម្ដងទៀតអ្នកគ្រូយកចង្អុលដៃរបស់អ្នកគ្រូចង្អុលឲ្យចំស្រាក់អឺហើយគូសភ្ជាប់ទៅនឹងរូបតឿចាតើត្រឹមត្រូវដែរឬទេកូនអរគុណពូកែមែនតើកូនកូនរបស់អ្នកគ្រូចាឥឡូវអ្នកគ្រូនៅសាររូបភាពមួយទៀតហើយនឹងស្រាក់មួយដែរកូនចាប់ផ្ដើមចាគូសភ្ជាប់ទាំងអស់គ្នាចាប់ផ្ដើមចារួចរាល់ហើយឬនៅអរគុណកូនកូនឥឡូវកូនកូនផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូតើអំបញ្ញមិញនេះកូនកូនភ្ជាប់ចាស្រាក់ទៅនឹងរូបភាពត្រឹមត្រូវដែរឬទេណាឥឡូវអ្នកគ្រូយកចង្អុលដៃស្ដាំចង្អុលឲ្យចំស្រាអើអ្នកគ្រូគូភ្ជាប់ជាមួយនឹងរូបហើចាកូនមើលម្ដងទៀតអ្នកគ្រូយកចង្អុលដៃរបស់អ្នកគ្រូដាក់ឲ្យចំស្រាអើហើយគូភ្ជាប់ទៅនឹងរូបហើចាអរគុណកូនកូនកូនត្រឹមត្រូវដែរឬទេផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូអំបញ្ញមិញចាត្រឹមត្រូវកូនណោះឥឡូវអ្នកគ្រូតែដៃអស់ចាជូនកូនទាំងអស់គ្នាណាកូនកូនរបស់អ្នកគ្រូពិតជាពូកែមែនតើណា1 2 3 1
ចាអ្នកគ្រូជាអ្នកចង្អុលកូនជាអ្នកអានចាប់ផ្ដើមអរគុណពូកែពូកែមែនតើកូនរបស់អ្នកគ្រូចាអញ្ចឹងអ្នកគ្រូបាននាំកូនទៅភ្ជាប់តួអក្សរហើយនឹងរូបភាពហើយបន្ទាប់ទៀតនេះកូនចង់ដឹងតើមានអ្វីទៀតណាបន្តពីការភ្ជាប់រូបភាពកូនចាំមើលទាំងអស់គ្នាណាចាកូនក្រឡេកមើលកណ្ដាលខៀនតើអ្នកគ្រូមានអ្វីយើងមកបង្រៀនកូនបន្តចាអញ្ចឹងគឺអ្នកគ្រូមានពាក្យយកមកបញ្យលកូនណាកូនមើលទាំងអស់គ្នាចាពាក្យដែលអ្នកគ្រូគូបន្ទាត់ក្រហមនេះគឺយើងអានថាគឺកូនស្ដាប់ម្ដងទៀតពាក្យដែលអ្នកគ្រូគូបន្ទាត់ក្រហមនេះគឺយើងអានថាគឺចាកូននៅចាំបាននេះគឺជាឈ្មោះតួអង្គចាមកពីខេត្តណាកូនចាកូនគិតឃើញនៅចាឥឡូវកូនចាំមើលអ្នកគ្រូនឹងបង្ហាញតួអង្គគឺដែលយើងបានរៀនតាមពីថ្ងៃមុនណាចា 1 2 3 ចានេះគឺជាតួអង្គគឺដែលមកពីខេត្តមណ្ឌលគិរីណាចាហើយគាត់គឺជាជនជាតិភ្នងណាចាអញ្ចឹងគឺនេះគឺជាឈ្មោះកូនណាគឺជាឈ្មោះរបស់មនុស្សដែលមកពីខេត្តមណ្ឌលគិរីឥឡូវកូនកូនស្ដាប់អ្នកគ្រូអានពាក្យម្ដងទៀតណាគឺចាអរគុណឥឡូវកូនកូនស្ដាប់អ្នកគ្រូបង្កើតល្បះដោយប្រើពាក្យគឺណាចាកូនស្ដាប់ទាំងអស់គ្នាចាគឺចេះគូគំនូចាម្ដងទៀតគឺចេះគូគំនូអរគុណកូនកូនឥឡូវកូនកូនចូលរួមអានជាមួយអ្នកគ្រូឡើងវិញគឺចាឥឡូវកូនកូនចូលរួមបង្កើតល្បះជាមួយអ្នកគ្រូដោយប្រើពាក្យគឺណាចាត្រៀមខ្លួនទាំងអស់គ្នាខ្ញុំនឹងចាទៅសាលារៀនម្ដងទៀតកូនខ្ញុំនឹងទៅសាលារៀនខ្ញុំនឹងអ្វីកូនមិញហ៎ចាគឺខ្ញុំនឹងគឺកូនណាចាឥឡូវកូនថាល្បះពេញលេងជាមួយអ្នកគ្រូចាចាប់ផ្ដើមខ្ញុំនឹងគឺទៅសាលារៀនចាម្ដងទៀតខ្ញុំនឹងគឺទៅសាលារៀនណាអរគុណឥឡូវកូនកូនថាល្បះពេញលេងជាមួយអ្នកគ្រូម្ដងទៀតណាខ្ញុំនឹងគឺទៅសាលារៀនចាឥឡូវកូនកូនអានចាពាក្យដែលអ្នកគ្រូបង្ហាញនៅលើក្តារខៀនឡើងវិញអរគុណកូនកូនឥឡូវកូនត្រៀមខ្លួនបង្កើតល្បះដោយខ្លួនឯងដោយប្រើពាក្យគឺណាចាអ្នកគ្រូទុកពេលជូនចារួចរាល់ហើយឬនៅកូនចាឥឡូវអ្នកគ្រូទុកពេលបន្តិចទៀតណា អរគុណ ចាអញ្ចឹងការបង្កើតរបស់កូនអ្នកគ្រូសង្ឃឹមនឹងជឿជាក់ថាកូនប្រកាសជាចាបង្កើតរបស់បានគ្រប់គ្រប់គ្នាដោយប្រើពាក្យគឺណាអញ្ចឹងបន្ទាប់ទៀតនេះកូនមើលមកអ្នកគ្រូតើអ្នកគ្រូមានអ្វីយើងមកបង្ហាញកូនបន្តទៀតចាកូនចាំមើលមើលតើអ្នកគ្រូមានអ្វីណោះចាកូនអាចទស្សន៍ទាយបាននេះកូនចាឥឡូវកូនចង់ដឹងចាំមើលអ្នកគ្រូបង្ហាញទាំងអស់គ្នាណា 1 2 3 ចាគឺអ្នកគ្រូមានរូបភាពកូនមើលទាំងអស់គ្នាអ្នកគ្រូបិទជូននៅលើក្តារខៀនចាកូនកូនដែរមានសៀវភៅជំនួយកូនលើកសៀវភៅជំនួយរបស់កូនឡើងកូនចាកូនលើកសៀវភៅជំនួយរបស់កូនឡើងគឺរូបភាពរបស់អ្នកគ្រូក៏ដូចជារូបភាពនៅក្នុងសៀវភៅជំនួយរបស់កូនណាចាម្ដងទៀតរូបភាពដែលអ្នកគ្រូបង្ហាញជូនកូននៅលើក្តារខៀនចាគឺរូបភាពដូចនឹង
ចំណែកកូនកូនដែលមិនមានសភើចំនួនរបស់កូនដែរចំណែកកូនកូនដែលមិនមានសភើចំនួនកូនមើលមកដាក់ឃៀនណាហើយឆ្លើយប្រាប់អ្នកគ្រូតើកូនឃើញរូបអ្វីខ្លះ ចាឥឡូវកូនមើលមើលតើកូនឃើញរូបអ្វីខ្លះ ចាគឺឃើញកូនឃើញរូបចារូបមនុស្សក៏នោះដែរអ្នកគ្រូបានបង្ហាញបង្ហាញកូនមកញ៉ាក់គាត់ឈ្មោះអ្វីដែរចាគឺគាត់ឈ្មោះគឺក៏នោះកូនមើលឃើញអីទៀតចាគឺឃើញក្តារក្តារខៀនហើយឃើញអ្វីទៀតនៅលើក្តារខៀនកូនចាឃើញគាត់គូរូបចានេះគឺរូបអ្វីកូនស្គាល់អត់ចានេះគឺផ្ទះឆាកូនណោះ ចាស់រូបនេះវិញចារូបនេះគឺរូបកាកូនណោះចុះគាត់កំពុងអង្គុយរូបអីគេដែរដែលនៅក្នុងខូក្នុងក្បាលយើងកូនចាគឺគឺខួរចាឥឡូវកូនកូនមើលមកអ្នកគ្រូនឹងបង្ហាញចំណងជើងចាដែលតាក់តងជាមួយនឹងរូបភាពនេះជូនកូនណាគាត់បានមកដាក់ខៀន ចាកូនបានមកដាក់ខៀនកូនកូនដែរមានសៀវភៅចំនួនកូនអាចមើលនៅក្នុងសៀវភៅរបស់កូនណាចាឥឡូវកូនស្ដាប់ទាំងអស់គ្នាអ្នកគ្រូនឹងអានចំណងជើងឲ្យកូនស្ដាប់ចាចំណងជើងរបស់យើងគឺចាគឺគូកូនស្ដាប់ម្ដងទៀតចំណងជើងរបស់យើងមានចំណងជើងថាគឺគូ ចាឥឡូវតាមរយៈរូបភាពនិងចំណងជើងកូនអាចទស្សន៍ទាយសាច់រឿងយើងបានទេកូនតើគឺគូអ្វីខ្លះណោះចាឥឡូវកូនគិតបន្តិចហើយចាំចម្លើយរបស់កូនដែលបានទស្សន៍ទាយណាបន្ទាប់ទៀតនេះយើងនឹងអានអត្ថបទតើកូនទស្សន៍ទាយចាត្រឹមត្រូវដែរឬទេចាកូនគិតមើលកូនអាចទស្សន៍ទាយសាច់រឿងយើងចារីរាល់ហើយឬនៅកូន អរគុណឥឡូវកូនកូនចាំចម្លើយដែលកូនបានទស្សន៍ទាយផងណាចាបន្ទាប់ពីអ្នកគ្រូអានអត្ថបទតើវាដូចនឹងអ្វីដែលកូនបានទស្សន៍ទាយដែរឬទេចាឥឡូវយើងត្រៀមមើលការអានគឺអ្នកគ្រូអានចាតួអក្សរភ្ជាប់ទៅនឹងរូបភាពណាគឺអានអក្សរភ្ជាប់ទៅនឹងរូបភាពឥឡូវកូនកូនមើលមកដាក់ឃៀនចាកូនដែលមានសៀវភៅកូនយកចង្អុលដៃស្ដាំរបស់កូន ចឹងអរចាទៅតាមអ្នកគ្រូអានណាហើយលបអានចាតិចតិចតាមអ្នកគ្រូផងពេលដែលយើងអានជាមួយគ្នាកូននឹងអានបានស្ទាត់តែម្ដងណាចាកូនស្ដាប់គឺគូចាគឺគូកាគឺគូឆាគឺគូកកគឺគូខួរ អកូនឥឡូវកូនស្ដាប់ម្ដងទៀតគឺគូគឺគូកាគឺគូឆាចាគឺគូកកគឺគូខួរ អកូនកូនឥឡូវកូនកូនចូលរួមចាអានជាមួយអ្នកគ្រូទាំងអស់គ្នាណា ចាប់ផ្ដើមអ្នកគ្រូរាប់ដល់ 3 1 2 3 ចាប់ផ្ដើមគឺគូគឺគូកាគឺគូឆាគឺគូកកគឺគូខួរអកូនកូនកូនដើម្បីឲ្យកាន់តែស្ទាត់កូនកូនចូលរួមអានជាមួយអ្នកគ្រូម្ដងទៀតណា ចាចាប់ផ្ដើមគឺគូគឺគូកាគឺគូឆាគឺគូកកគឺគូខួរអរគុណកូនកូនឥឡូវកូនតែកដៃម្ដង២ចាអញ្ចឹងកូនកូនត្រៀមខ្លួនអានចាអត្ថបទរបស់យើងដល់ខ្លួនឯងណាចាប់ផ្ដើម ចាបន្តទៀតចា
បន្តទៀតកូនអរគុណឥឡូវយើងអានម្ដងទៀតចាប់ផ្ដើមចាបន្តទៀតកូនចុងក្រោយអរគុណកូនកូនលើកដៃឡើងលើអបអរសាទរម្ដងទៀតកូនលើកដៃឡើងលើអបអរសាទរចាអរគុណកូនកូនដែលបានចូលរួមអានអត្ថបទណាអញ្ចឹងពេលដែលនៅផ្ទះកូនកូនអានជាមួយប៉ាម៉ាក់និងបងប្អូនយើងបន្ថែមទៀតណាអរគុណឥឡូវយើងក្រឡេកមើលពេលដែលកូនមិនទាន់បានអានអត្ថបទចាអ្នកគ្រូឲ្យកូនធ្វើអ្វីមិញហ៎ចាគឺអ្នកគ្រូឲ្យកូនទូទាយណាអញ្ចឹងកូនចាំចម្លើយឲ្យកូនទូទាយឯកូនតាកូនទូទាយអមាញ់មាញ់ត្រឹមត្រូវដែរឬទេចាកូនទូទាយថាគឺនឹងគូកានឹងផ្ទះឆានឹងខួរកូនណាចាអញ្ចឹងត្រឹមត្រូវទាំងអស់គ្នាពូកែមែនតែនកូនកូនរបស់អ្នកគ្រូឥឡូវអ្នកគ្រូនៅមានសំណួរបន្តចាដើម្បីសួរកូនក្រៅពីយើងអានអត្ថបទចប់ណាកូនត្រៀមខ្លួនដើម្បីឆ្លើយនឹងសំណួររបស់អ្នកគ្រូទាំងអស់គ្នាសំណួរទី1តើគឺកំពុងគូរុកអ្វីខ្លះកូនស្ដាប់សំណួរម្ដងទៀតតើគឺកំពុងគូរុកអ្វីខ្លះចាកូនមើលតាមអត្ថបទរបស់យើងតើគឺកំពុងគូរុកអ្វីខ្លះកូនចាអរគុណអញ្ចឹងគឺកំពុងតែគូរុកកាចារុកឆាផ្ទះឆារុកខួរកូនណាចាណឹងកើអរគុណឥឡូវកូនត្រៀមខ្លួនឆ្លើយសំណួរទី2ចាកូនគិតមើលហេតុអ្វីបានគឺចេះគូរុកកូនចាហេតុអ្វីបានគឺគាត់ចេះគូរុកចាដោយសារគឺគាត់រៀនគូណាកូនណាចារៀនគូរុកបន្តិចម្ដងហើយគាត់ក៏ចេះគូរុកបានស្អាតណាឥឡូវកូនត្រៀមខ្លួនឆ្លើយសំណួរបន្តសំណួរទី3តើកូនចេះគូរុកអ្វីខ្លះចាកូនស្ដាប់សំណួររបស់អ្នកគ្រូម្ដងទៀតតើកូនចេះគូរុកអ្វីខ្លះចាកូនចេះគូរុកអ្វីខ្លះកូនចាកូនចេះគូរុកផ្ការុកផ្លែឈើទៀតកូនណាអាចផ្លែស្វាយផ្លែល្ហុងអញ្ចឹងនៅសាលាអ្នកគ្រូតែងតែបង្រៀនកូនគូគំនូដែរកូនណាចាឥឡូវកូនកូនត្រៀមចាឆ្លើយសួរអ្នកគ្រូនឹងសួរសំណួរទី4កូនកូនត្រៀមឆ្លើយសំណួរទី4ទាំងអស់គ្នាតើក្រៅពីការគូរោកូនកូនចូលចិត្តសរសេរដែរឬទេកូនស្ដាប់សំណួរម្ដងទៀតតើក្រៅពីការគូរោកូនកូនចូលចិត្តសរសេរដែរឬទេចាកូនកូនចូលចិត្តសរសេរដែរឬទេកូនចាកូនកូនចូលចិត្តសរសេរណោះចាហើយដើម្បីបានកូនក៏ចូលចិត្តសរសេរកូនចាកូនចូលចិត្តសរសេរដើម្បីឲ្យកូនចាពូកែក្នុងការសរសេរណាគឺដើម្បីឲ្យយើងនឹងចេះអានចេះសរសេរឲ្យបានច្រើនណាអរគុណដល់កូនកូនដែលបានចូលរួមអានអត្ថបទហើយនឹងឆ្លើយសំណួររបស់អ្នកគ្រូចាឥឡូវកូនទៀតដៃម្ដង2ដង3ចាអញ្ចឹងយើងបានអានអត្ថបទចប់ហើយកូនកូនត្រៀមក្តារឈ្នួនដីសរហ្វឺតដើម្បីចូលរួមសរសេរចាសរសេរតាមអានជាមួយអ្នកគ្រូទាំងអស់គ្នាណាឥឡូវអ្នកគ្រូទុកពេលជូនកូនលើកសម្ភារៈដែលអ្នកគ្រូបានរៀបរាប់ខាងលើចាមកដាក់ក្បែរខ្លួនចាកូនលើកទាំងអស់គ្នាមកចាកូនលើករួចរាល់ហើយឬនៅកូនក្តារឈ្នួននៃសរហ្វឺតណាកែបលុបដើម្បីចូលរួមសរសេរតាមអានជាមួយអ្នកគ្រូទាំងអស់គ្នាណាចាអញ្ចឹងការសរសេរតាមអានមុននឹងសរសេរយើងត្រូវគិតហើយនឹងថាឲ្យបានលឺណាចាម្ដងទៀតការសរសេរតាមអានមុននឹងសរសេរយើងត្រូវគិតហើយនឹងថាឲ្យបានលឺចាឥឡូវកូនស្ដាប់អ្នកគ្រូសរសេរបង្ហាញកូនដោយអ្នកគ្រូថាឲ្យនឹងបានអឺ
ថាឲ្យបានលឺលឺណាគឺម្ដងទៀតគឺចាអូអ្នកគ្រូនឹកឃើញហើយពាក្យគឺគឺមានអក្សរកនិងស្រៈអឺចាម្ដងទៀតពាក្យគឺគឺមានអក្សរកនិងស្រៈអឺចាកូនមើលមកក្តារខៀនអ្នកគ្រូនឹងសរសេរបង្ហាញកូនណាចាអញ្ចឹងគឺគឺមានអក្សរកនិងស្រៈអឺចាឥឡូវកូនកូនត្រៀមក្តារឈ្នួលនៃសូហ្វឺតដើម្បីសរសេរជាមួយអ្នកគ្រូណាអញ្ចឹងមុននឹងសរសេរកូនកូនត្រូវកឹតហើយនឹងថាឲ្យបានឮឮឮចាគឺកូនសរសេរឲ្យបានព្រមគ្នាជាមួយអ្នកគ្រូអ្នកគ្រូសរសេរនៅលើក្តារខៀនកូនកូនសរសេរនៅលើក្តារក្តារឈ្នួលណាត្រៀមខ្លួនរួចរាល់ហើយឬនៅកូនចាចាប់ផ្ដើមជឿកូនស្ដាប់ម្ដងទៀតជឿចាកូនគិតបន្តិចមើលកូនតើជឿមានអក្សរអ្វីខ្លះណ៎ចាជឿអកូនកូនកូនឥឡូវកូនកូនត្រៀមខ្លួនណាសរសេរឲ្យស្មើអ្នកគ្រូអ្នកគ្រូគិតឃើញហើយជឿគឺមានអក្សរចនិងស្រៈអឺម្ដងទៀតជឿគឺមានអក្សរចនិងស្រៈអឺចាកូនសរសេរលើក្តារឈ្នួនអ្នកគ្រូសរសេរនៅលើក្តារក្តារខៀនចាជឿគឺមានអក្សរចនិងស្រៈអឺអរគុណឥឡូវកូនផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូមើលកូនតើកូនសរសេរត្រឹមត្រូវដោយអ្នកគ្រូសរសេរនៅលើក្តារខៀនដែរឬទេណាចាបើមិនទាន់ត្រឹមត្រូវទេកូនកូនអាចកែតម្រូវឲ្យត្រូវទៅតាមអ្នកគ្រូនៅលើក្តារខៀនចារួចរាល់ហើយឬនៅកូនអកូនកូនកូនឥឡូវកូនលុបចាញ់ចាឥឡូវកូនត្រៀមសរសេរដោយខ្លួនឯងណាអ្នកគ្រូអត់ចូលរួមសរសេរជាមួយកូនទេអញ្ចឹងកូនសរសេរហើយលើកបង្ហាញអ្នកគ្រូហើយចាំផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូនៅលើក្តារខៀនមុននឹងសរសេរកូនកូនត្រូវកឹតហើយនឹងថាឲ្យបានឮឮឮណាត្រៀមខ្លួនទាំងអស់គ្នាខឺចាម្ដងទៀតខឺខឺចាកូនគិតមើលតើពាក្យខឺមានអក្សរអ្វីខ្លះណ៎ខឺចារៀបរាល់ហើយឬនៅកូនខឺចាកូនលើកឡើងកូនលើកដៃឆ្វេងកូនណាក្តារឈ្នួនកាន់ first ដៃស្ដាំណាដើម្បីផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូខឺគឺមានអក្សរខនិងស្រៈអឺចាម្ដងទៀតខឺគឺមានអក្សរខនិងស្រៈអឺចាឥឡូវកូនបែរមកក្តារខៀនដើម្បីផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូទាំងអស់គ្នាណាចាអញ្ចឹងខឺគឺមានអក្សរខនិងស្រៈអឺកូនផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូចាអ្នកគ្រូបញ្ជាក់ជូនកូនម្ដងទៀតខឺគឺមានអក្សរខនិងស្រៈអឺចាត្រឹមត្រូវដែរឬទេកូន
ចាបើមិនទាន់ត្រឹមត្រូវល្អទេកូនអាចកែតម្រូវឲ្យត្រូវតាមអ្នកគ្រូនៅលើក្តារខៀនណាចាកូនកែរួចរាល់ហើយឬនៅកូនចាអញ្ចឹងកូនមើលអ្នកគ្រូសរសេរហើយកូនអាចសរសេរតាមអ្នកគ្រូដាក់ក្តារឈ្នួនរបស់កូនណាអរគុណកូនឥឡូវកូនលោកចាញ់អ្នកគ្រូនៅសល់មួយពាក្យទៀតចាកូនមុននឹងសរសេរត្រឹកគិតឲ្យនឹងថាឲ្យបានលឺៗណាឈើម្ដងទៀតឈើចាឈើមានអក្សរអ្វីខ្លះណោះឈើចាម្ដងទៀតឈើកូនគិតតិចមើលកូនតើពាក្យឈើមានអក្សរអ្វីខ្លះចាឈើចារួចរាល់ហើយឬនៅកូនឈើកូននឹកឡើងចាដើម្បីផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូនៅលើក្តារខៀនណាចាឈើគឺមានអក្សរឆនិងស្រៈអឺម្ដងទៀតឈើគឺមានអក្សរឆនិងស្រៈអឺចាកូនផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូនៅលើក្តារខៀនចាឈើគឺមានអក្សរឆនិងស្រៈអឺចាអ្នកគ្រូបញ្ជាក់ជូនម្ដងទៀតឈើគឺមានអក្សរឆនិងស្រៈអឺចាអរគុណកូនកូនអញ្ចឹងកូនអាចកែតម្រូវឲ្យត្រូវតាមអ្នកគ្រូណាចាបើកូនណាមិនទាន់ត្រឹមត្រូវល្អទេកូនសរសេរឲ្យដូចអ្នកគ្រូនៅលើក្តារក្តារខៀនចាកូនសរសេរមួយមើលមួយកូនរួចរាល់ហើយឬនៅកូនចាអរគុណអញ្ចឹងអ្នកគ្រូនាំកូនសរសេរចាសរសេរពាក្យចំនួនប្រមាណមិញកូនចាចំនួន4ណាកូនអរគុណឥឡូវកូនទុកក្តារឈ្នួនដោយសរហ្វឺតចាអ្នកគ្រូនឹងនាំកូនកូនទៅផ្ទះដៃបាញ់កញ្ជ្រួចណាកូនដែលលើគេបាញ់កញ្ជ្រួចអីកូនចាធ្លាប់លើធ្លាប់ឃើញណោះឥឡូវកូនកូនចាំមើលអ្នកគ្រូសិនណាយើងផ្ទះដៃបាញ់កញ្ជ្រួចចា1 2 31 2 3 1 2 3 ដុំចាឥឡូវកូនកូនក្រោកឡើងចាយើងផ្ទះដៃបាញ់កំជ្រួចជាមួយអ្នកគ្រូទាំងអស់គ្នាណាចា1 2 3 1 2 3 1 2 3ដុំចាអរគុណកូនកូនឥឡូវកូនគូចោចាអញ្ចឹងកូនអាចឆ្លើយប្រាប់អ្នកគ្រូបានទេតើយើងរៀនចាស្រាក់អវ័យថ្ងៃនេះមិញញ៉ោចាកំពុងតែយើងរៀននឹងរៀនស្រាក់អវ័យកូនចាគឺរៀនស្រាក់ស្រាក់អឺកូនណាចាអរគុណកូនកូននេះលើកូនកូនដែលមានសិភៅជំនួយកូនបើកសិភៅជំនួយរបស់កូនឡើងចាបើកសិភៅជំនួយកូនកូនមើលក្នុងតារាងណាចានេះគឺតារាងនៅខាងក្រោមគេបំផុតណានេះកូនឃើញទេកូននៅទំព័រដដែលគឺអ្នកគ្រូមានតារាងចាកូនកូនដែលមិនមានសិភៅជំនួយទេកូនកូនត្រៀមមើលតារាងរបស់អ្នកគ្រូណានៅលើក្តារខៀនដែលអ្នកគ្រូនឹងបង្ហាញកូននៅពេលបន្តិចទៀតណាអ្នកគ្រូណែនាំកូនកូនដែលមានសិភៅជំនួយសិនកូនមើលតារាងនៅក្នុងសិភៅជំនួយរបស់កូនណាចាចំណែកកូនកូនដែលមិនមានសិភៅជំនួយកូនបែរមកក្តារខៀនដើម្បីចាមើលតារាងដែលអ្នកគ្រូបានបង្ហាញជូនកូនចាអ្នកគ្រូមានតារាងបង្ហាញជូនកូនកូនមើលមកដាក់ឃើញទាំងអស់គ្នា
ចាតារាងរបស់អ្នកគ្រូក៏ដូចចាតារាងរបស់កូននៅលើចានៅក្តារខៀនរបស់អ្នកគ្រូក៏ដូចរបស់កូននៅលើសិភៅដែរណាគឺនៅក្នុងសិភៅជំនួយគឺដូចគ្នាណាអ្នកគ្រូចាចំឡងពីក្នុងសិភៅរបស់កូនអញ្ចឹងកូនកូនដែលមានសិភៅគឺកូនអាចមើលសិភៅកូនតែម្ដងចំណែកឯកូនកូនដែលមិនមានសិភៅទេកូនបែរមកក្តារខៀនចាហើយមើលតារាងនៅលើក្តារខៀនអញ្ចឹងតារាងនៅដែលអ្នកគ្រូបានបង្ហាញកូនគឺឲ្យកូននៅផ្ទះកូនអានណាកូនអានចាជនជាអ្នកចំនួន4ដែលផ្សំជាមួយនឹងស្រៈដែលយើងបានរៀនកាលពីថ្ងៃមុនមុនគឺពីស្រៈអារហូតដល់ស្រៈអឺណាអញ្ចឹងការអានគឺយើងចង្អុលចាចង្អុលជនជាអ្នកហើយយើងចង្អុលស្រៈណាឲ្យលើកូនស្ដាប់អ្នកគ្រូអ្នកគ្រូអានចាបង្ហាញកូនពេលដែលកូននៅផ្ទះដើម្បីឲ្យកូនងាយអានណាកអាកាចាអញ្ចឹងកូនអាចអានបន្តពីកអាគឺកអេកេរហូតដល់កអឺគឺណាចាហើយចំណែកអក្សរទាំង3ទៀតគឺយើងនឹងធ្វើដូចអក្សរកដែរកូនណាចាហើយមួយទៀតអ្នកគ្រូឲ្យកូនកូនសរសេរណាកូនមើលកូនឃើញហ៎ប្រឡោះនេះអត់ទាន់បានសរសេរទេកូនណាអញ្ចឹងគឺអ្នកគ្រូឲ្យកូនសរសេរហ្នឹងមិនមែនឲ្យសរសេរចូលក្នុងសិភៅជំនួយកូនទេគឺសរសេរដាក់ក្នុងសិភៅមេរៀនរបស់កូនណាឥឡូវកូនលើកសិភៅមេរៀនដើម្បីត្រៀមសរសេរអក្សរទាំង4ដែលយើងបានរៀនរួចហើយគឺផ្សំជាមួយនឹងស្រៈអឺចាឲ្យសរសេរជួដេកណាឥឡូវកូនលើកសិភៅរបស់កូនកូនសរសេរជាគំរូជាមួយអ្នកគ្រូចាអ្នកគ្រូនឹងសរសេរជូនកូនមើលនៅលើក្តារខៀនចាឥឡូវអ្នកគ្រូយកអក្សរកចាផ្សំជាមួយនឹងស្រៈអឺណាយើងបានចាកអឺគឺកូនមើលមកក្តារខៀនចាដើម្បីពេលដែលកូននៅផ្ទះគឺកូនអាចសរសេរតាមអ្នកគ្រូណាចាឥឡូវអ្នកគ្រូទុកពេលជូនកូនដែលមិនមានសិភៅជំនួយកូនអាចចំឡងបន្ថែមណាគឺ3ចា3តួអក្សរនេះផ្សំជាមួយនឹងស្រៈអឺចាអ្នកគ្រូទុកពេលជូនកូនសរសេរបានរួចរាល់ណាចារួចរាល់ហើយរឿងនៅកូនចាអញ្ចឹងអ្នកគ្រូសង្ឃឹមនឹងជឿជាក់ថាកូនប្រកាសជាទៅផ្ទះវិញយើងអានចាអានជាងក្នុងតារាងហើយយើងនឹងសរសេរព្យាង្គចំនួន4ណាដែលផ្សំជាអក្សរ4ផ្សំជាមួយនឹងស្រៈអឺដាក់ចូលក្នុងសៀវភៅមេរៀនរបស់កូនណាចាឥឡូវកូនមើលមកអ្នកគ្រូគឺកូនសរសេរជួដេកហើយដកឃ្លាណាដកឃ្លាបន្តិចគឺយើងអត់សរសេរជួឈើយទេណារួចរាល់ហើយឬនៅកូនចាកូនចំឡងតែអក្សរ4នេះជាមួយនឹងស្រៈអឺទេណាកូនអត់សរសេរទាំងអស់ទេច្រើនណាគឺយើងបានសរសេរកាលពីថ្ងៃមុនរួចហើយណោះចារួចរាល់ហើយឬនៅអរគុណកូនឥឡូវអ្នកគ្រូចានឹងឲ្យកូនសរសេរបន្ថែមនៅផ្ទះដោយសារយើងមានសិភៅឲ្យកូនណាអញ្ចឹងយើងអាចយកទៅសរសេរបន្ថែមគឺយើងយកតួអក្សរ3តួដែរអ្នកគ្រូមិនទាន់បានសរសេរនេះគឺផ្សំជាមួយនឹងស្រៈអឺឲ្យសរសេរចាដោយដកឃ្លាគឺជួដេកណាឥឡូវកូនទុកសិភៅមេរៀនរបស់កូនលើកសិភៅកិច្ចការផ្ទះណាចាអញ្ចឹងគឺចង់បញ្ចប់អ្នកគ្រូតែងតែជូនកិច្ចការផ្ទះដល់កូនកូនលើកសិភៅកិច្ចការផ្ទះដើម្បីចាយកទៅធ្វើនៅផ្ទះទាំងអស់គ្នាកូនលើកឡើងចាកូនលើកសិភៅកិច្ចការផ្ទះរបស់កូនឡើងចាកូនត្រៀមចំឡងកិច្ចការផ្ទះយកទៅសរសេរនៅផ្ទះណាច
ចាអរគុណកូនកូនកិច្ចការផ្ទះរបស់អ្នកគ្រូគឺឲ្យកូនកូនសរសេរស្រឿឲ្យបានចំនួន5ដងដោយសរសេរ1អាន1ណាចាឥឡូវចូលកូនកូនលើកសិភកិច្ចការផ្ទះឲ្យចំឡងស្រឿចាតែមួយសិនទេកូនណាពេលដែលកូននៅផ្ទះកូនសរសេរបន្ថែមឲ្យបានចំនួន5ទៀតចាយកខ្មៅដៃសិភើឡើងកូនចារួចរាល់ហើយឬនៅកូនសរសេរស្រឿតែមួយកូនណាពេលនៅផ្ទះចាំកូនសរសេរបន្ថែម5ទៀតដោយសរសេរ1អាន1ចារួចរាល់ហើយឬនៅកូនអរគុណអ្នកគ្រូសង្ឃឹមនឹងជឿជាក់ថាកូនកូនប្រកបជាបានធ្វើកិច្ចការផ្ទះគ្រប់គ្រប់គ្នាណាចាហើយមួយទៀតអ្នកគ្រូឲ្យកូនកូនចាគឺស្រាវជ្រាវកិច្ចការស្រាវជ្រាវរបស់កូនគឺកូនកូនអាចទៅផ្ទះគឺរកឈ្មោះអ្នកណាដែលមានឈ្មោះផ្សំជាមួយនឹងស្រាអឺរបស់យើងណាអញ្ចឹងឧទាហរណ៍ដូចអ្នកគ្រូបានបង្ហាញកូនមិញគឺគឺណាគឺមានស្រាអឺដែរអញ្ចឹងកូនកូនអាចរកឈ្មោះអ្វីផ្សេងពីគឺដែលមានស្រាអឺដែរកូនណាចាអញ្ចឹងមេរៀនរបស់អ្នកគ្រូក៏បានដល់ទីបញ្ចប់ណាស់អ្នកគ្រូក៏សូមអរគុណដល់កូនកូនដែលបានចូលសិក្សាជាមួយអ្នកគ្រូក្រោយពីកូនរៀនជាមួយអ្នកគ្រូចប់កូនកូនត្រូវចាចេះទុកដាក់សម្ភារៈឲ្យបានត្រឹមត្រូវតាមទីកន្លែងហើយនឹងឧស្សាហ៍លាងសម្អាតដៃរបស់កូនឲ្យបានញឹកញាប់ជាមួយនឹងសាប៊ូជែលឬក៏អាកុលដើម្បីឲ្យកូនកូនជៀសផុតពីជំងឺផ្សេងៗជាពិសេសជំងឺប្រភេទថ្មីគឺជំងឺ COVID-19 ចាកូនអាចមើលការបង្រៀនរបស់អ្នកគ្រូម្ដងទៀតនៅតាមផេកផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡាគ្រូខេមបូឌីឬនៅលើកញ្ចក់ទូរទស្សន៍ទូរទស្សន៍ Copyទូរទស្សន៍រាជោ DTV ទូរទស្សន៍ខ្សែកា25រាជធានីខេត្តចាហើយយើងនឹងជួបគ្នានៅពេលវេលានឹងម៉ោងរដូវចាសូមអរគុណសូមជម្រាបលា